ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាសមានេះឆាណែលសុខហេរីដឺនឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិមួយដែលនិយាយតាក់ទងទៅនឹងវិស័យប្រដាល់គុនចម្រោះបាទយើងហៅថា បាទអញ្ចឹងសូមនាំរំប្រិយមិត្តទៅតាមដានលើព័ត៌មានបាទមួយនៅទាំងស្រុងដោយតទៅចាន់រតនាភញ្ញាសាសំខាន់សំខាន់ជូនអ្នកគ្រប់គ្រងដើម្បីទប់ស្កាត់កូវីដ-19 នឹងទទួចឲ្យពលរដ្ឋឬអ្នកស្នេហាវិស័យកីឡាថែរក្សាអនាម័យជាប្រចាំស្របតាមគ្រូពេទ្យជំនាញនិងក្រសួងសុខាភិបាលចាន់រតនាបានរំលឹកបែបនេះសូមបងប្អូនចូលរួមទាំងអស់គ្នាដើម្បីថែរក្សាសុខភាពរបស់យើងម្នាក់ៗនិងរួមចំណែកសម្រាប់កម្ពុជាយើងលាងដៃដោយប្រើសាប៊ូជាប្រចាំបើនៅផ្ទះហើយបើចេញក្រៅត្រូវមានជែលដាក់ជាប់ ខ្លួនលាងដៃញឹកញាប់សម្រាប់មេរោគបន្ទាប់ពីប៉ះពាល់របស់អវ័យមួយនិងពាក់ម៉ាស់ផងបើមិនចាំបាច់សងកុំចេញក្រៅល្អជាងតាំងពីជំងឺកូវីដ-19ផ្ទុះមកខ្ញុំនៅផ្ទះជាមួយប្រពន្ធកូនអត់សូវហ៊ានចេញទៅណាទេក្លឹបរបស់ខ្ញុំក៏ផ្អាកបង្ហាត់ដែរបើចេញក្រៅតិចតួចព្រោះចាំបាច់ក៏ខ្ញុំការពាររហូតកីឡាករវ័យ 34ឆ្នាំរូបនេះតែងតែតាមដានព័ត៌មានហោហែតាមរយៈផេកផ្លូវការរបស់ក្រសួងសុខាភិបាល មកចាក់ក្លឹបប្រដាល់សិល្បៈសំដំពោឲ្យពលរដ្ឋខ្មែរតាមដានព័ត៌មានពិតនិងកំជឿទៅតាមព័ត៌មានខ្លាំងខ្លាយអំពីកូវីដ-19កីឡាករដែលឈ្នះ3លើកជាប្រវត្តិសាស្ត្រនៅសង្វៀនវ៉ាន់ឆេមពីនស៊ីបបានគូបញ្ជាក់ទៀតថាខ្ញុំកាត់បន្ថយការជុំជុំច្រើនសម្បីជុំជុំបងប្អូនញ៉ាំអីជុំគ្នាក៏អត់ដែរហើយខ្ញុំលុបចោលកម្មវិធីជប់លៀងនិងការជុំជុំជាច្រើនទៀតដោយសារយើងការពារខ្លាចឆ្លងដល់គ្រួសារ ហើយពេលជួបបងប្អូនឬអ្នកផ្សេងក៏ត្រូវនៅឆ្ងាយមួយម៉ែត្រកន្លះអីដែរទៅតាមការណែនាំរបស់គ្រូពេទ្យជំនាញក្នុងកាលៈទេសៈនេះយើងត្រូវមានអនាម័យខ្ពស់តាមរយៈការចូលរួមពីសំណាក់ប្រជាជនអ្នកលេងកុនចម្រោះរូបនេះជឿថាស្ថានភាពអាចទប់ស្កាត់កុំឲ្យឆ្លងរាលដាលច្រើនហើយស្ថាប័នរៀបចំព្រឹត្តិការណ៍កីឡានានាអាចនឹងវិលមករៀបចំព្រឹត្តិការណ៍វិញនាពេលឆាប់ៗមក ថ្មីៗនេះសម្ដេចជុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានកោតសរសើរចំពោះការភ្ញាក់រលឹករបស់ប្រជាពលរដ្ឋដែលបានចូលរួមទប់ស្កាត់ជំងឺ កូវីដ-19ជាមួយរាជរដ្ឋាភិបាលជាពិសេសពលករមកពីប្រទេសថៃបានដាក់ខ្លួននៅដាច់ដោយឡែករយៈពេល 14 ថ្ងៃពីក្រុមគ្រួសារសម្ដេចសង្កត់ធ្ងន់ថាសូមបន្តស្មារតីនេះដើម្បីជំនះជំងឺ កូវីដ-19 និងមិនត្រូវធ្វេសប្រហែសឡើយដើម្បីបង្ការនិងការពារឲ្យកាន់តែល្អមួយកម្រិតទៀត សម្ដេចក៏បានប្រកាសផ្អាកពីពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិដោយតម្រូវឲ្យវិស័យឯកជននិងរដ្ឋធ្វើការធម្មតាតែពេលកូវីដ-19ធូរស្បើយឬផុតរលត់ក្នុងពេលសមស្របណាមួយនោះទើបរដ្ឋដាក់ថ្ងៃឈប់សងចំនួន 5 ថ្ងៃចំនួនវិញបើគិតតាំងពីចុងខែមករារហូតដល់ត្រឹមព្រឹកថ្ងៃទី 8 ខែមេសាឆ្នាំ 2020 កម្ពុជាមានករណីឆ្លងមេរោគផ្លូវដង្ហើមកូវីដនេះចំនួន 117 ករណី ស្រី 19 នាក់និងបុរស 35 នាក់បែបណាក្តីពេទ្យជំនាញកម្ពុជាព្យាបាលជាសះស្បើយរហូតដល់ 63 នាក់គិតត្រឹមថ្ងៃដដែលនេះហើយការសម្រាប់ព្យាបាលធ្លាក់មកនៅត្រឹម 54 នាក់ប៉ុណ្ណោះ កម្មវិធីប្រកួតបន្ទាប់របស់ស្ថាប័ន One Championship មានការផ្សាយផ្ទាល់តាមរយៈ Facebook Twitter YouTube និង One Super App បាទនេះជាការបាទ ដែលផ្ដាំមកដូចជាសារសំខាន់ដើម្បីផ្ញើជូនដល់ជនអ្នកគ្រប់គ្រងកីឡាករចាន់រតនាបាទដើម្បីការពារយុទ្ធសាស្ត្រនៅមេរោគផ្លូវដង្ហើមប្រភេទថ្មីបាទមេរោគកូវីដ-19 អញ្ចឹងសូមបងប្អូនប្រិយមិត្តបាទចូលរួមថែរក្សាអនាម័យបាទលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូឬក៏ជែលនៅពេលដែលប៉ះទៅលើវត្ថុអ្វីដែលគេថាមានមេរោគបាទដើម្បីឲ្យជំងឺនេះ នឹងសាប្រលៀបបាត់ឆាប់ឆាប់ពីក្នុងប្រទេសកម្ពុជាក៏ដូចជាស្គាល់លោកទាំងមូលបាទខ្ញុំបាទសូមបញ្ចប់អត្ថបទព័ត៌មានកីឡាប្រដាល់កូនចម្រោះមួយនេះតាមតែប៉ុណ្ណេះបាទហើយជាចុងក្រោយសូមបងប្អូនប្រិយមិត្តបាទកុំភ្លេចជួយចុច Subscribe បាទហើយដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូមុនគេពី Channel Sock Hey Reader បាទខ្ញុំបាទសូមអរគុណសូមជម្រាបលា